បន្ទាប់ពីក្រុមការងាររបស់អង្គការសុខភាពពិភពលោក WHO បានបរាជ័យក្នុងអំឡុងពេលបំពេញការងាររបស់ខ្លួននៅទីក្រុងវូហានប្រទេសចិនដើម្បីឈានទៅដល់ការសន្និដ្ឋានក្នុងការស្វែងរកប្រភពដើមនៃវីរុសកូវីដ-19ក្រុមអ្នកស្រាវជ្រាវម៉ុងហ្គូលីជឿជាក់ថាប្រទេសចិនមានចេតនាធ្វើឲ្យមានការរីករាលដាលនៃវីរុសចេញពីមន្ទីរពិសោធន៍ដើម្បីជៀសវាងការតវ៉ាក្នុងតំបន់បន្ទាប់ពីខ្លួនបដិសេធសំណើរបស់អង្គការសុខភាពពិភពលោកក្នុងខែកក្កដាឆ្នាំ2021ទាក់ទងនឹងការចាប់ផ្ដើមដំណាក់កាលទី2នៃការស៊ើបអង្កេតពីប្រភពដើមនៃវីរុសតាមរយៈហេតុផលនេះវីរុសមិនអាចធ្លាយចេញពីមន្ទីរពិសោធន៍បានទេហើយការលើកឡើងបែបនេះគួរតែត្រូវបានបញ្ចប់ខណៈដែលក្រុមអ្នកស្រាវជ្រាវក៏បានអំពាវនាវឲ្យប្រទេសចិនមានដំណោះស្រាយភាពនឹងទទួលយកការសិក្សាសុខភាពរបស់ពិភពលោកអំពីដើមកំណើតនៃវីរុសនេះផងដែរក្រុមអ្នកវិទ្យាសាស្ត្រមួយរបស់អង្គការសុខភាពពិភពលោកបានធ្វើការនៅទីក្រុងវូហានសាធារណរដ្ឋប្រជាមានិតចិនដើម្បីតាមដានប្រភពដើមនៃជំងឺ COVID-19 ប៉ុន្តែពួកគេមិនអាចសម្រេចបាននៅសេចក្តីសន្និដ្ឋានច្បាស់លាស់នោះទេជាទូទៅពួកគេថ្លែងថាការឆ្លងពីសត្វមកកាន់មនុស្សគឺជាលទ្ធភាពខ្ពស់ប៉ុន្តែលទ្ធភាពដែលមេរោគធ្លាយចេញពីមន្ទីរពិសោធន៍គឺទំនងជាមិនអាចកើតមានឡើងបាននោះទេក្នុងខែកក្កដាឆ្នាំ2021អង្គការសុខភាពពិភពលោកបានស្នើទៅប្រទេសចិនដើម្បីចាប់ផ្ដើមការស្រាវជ្រាវដំណាក់កាលទី2ប៉ុន្តែចិនបានបដិសេធយ៉ាងដាច់អហង្ការលើករណីនេះទោះជាយ៉ាងណាអ្នកស្រាវជ្រាវមួយចំនួនលើកឡើងថាប្រសិនបើចិនជឿជាក់ថាវីរុស COVID-19 ធ្លាយចេញពីមន្ទីរពិសោធន៍ពួកគេគួរតែមានការបញ្ជាក់ពីការសិក្សានិងមានដំណាភាពវិបង្កមានការសង្ស័យជាច្រើនអំពីដើមកំណើតនៃវីរុស COVID-19 ជាឧទាហរណ៍វិទ្យាស្ថានមេរោគវូហានមានចម្ងាយធ្វើដំណើរប្រមាណ40នាទីពីផ្សារហ៊ូណានមានការផ្ទុះឡើងនៃវីរុសកូវីដ-19អ្នកស្រាវជ្រាវ3នាក់នៅមន្ទីរពិសោធន៍ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យនៅខែវិច្ឆិកាឆ្នាំ2019ដោយសារជំងឺធ្ងន់ធ្ងរចិនបានយល់ស្របជាមួយនឹងការសិក្សាលម្អិតហើយបដិសេធធ្វើការងារនេះគណៈដែលខ្លួនលើកឡើងថាវីរុសនេះមានដើមកំណើតចេញពីសត្វទីក្រុងវូហានគឺជាទីតាំងមួយក្នុងចំណោមទីតាំងជាច្រើនផ្សេងទៀតដែលមានកុបកម្មនិងបាតកម្មកើតឡើងបន្ទាប់ពីកុបកម្មនៅហុងកុងការតវ៉ាក៏កើតមានឡើងនៅទីក្រុងវូហានផងដែរមនុស្សមួយចំនួនលើកឡើងហើយគិតថាចិនប្រហែលជាទប់ស្កាត់ការរីករាលដាលនៃការតវ៉ានៅហុងកុងទៅកាន់តំបន់ផ្សេងទៀតតាមរយៈចេតនាធ្វើឲ្យមានរូបធ្លាយចេញពីមន្ទីរពិសោធន៍ដាក់ចេញឲ្យមានការធ្វើចតាលិស័កនិងរបបនយោបាយនានាដើម្បីបង្ការករណីនេះ